រលានយន្តហោះខេត្តព្រះសីហនុត្រូវពង្រីកផ្លូវរត់ឲ្យបាន 3,300 ម៉ែត្រនាំមកជូនលោកអ្នកដោយអាស៊ីវេលុយសេវាផ្ញើនិងទទួលប្រាក់ទូទាំងប្រទេសកាន់តែងាយស្រួលនិងមានសុវត្ថិភាពរដ្ឋមន្ត្រីទទួលបន្ទុករដ្ឋលេខាធិការដ្ឋានអាកាសចរស៊ីវិលហៅកថា SSCA បានជំរុញឲ្យតំណាងក្រុមហ៊ុន Vinci របស់បារាំងដែលគ្រប់គ្រងអាកាសយានដ្ឋានអន្តរជាតិទាំង3របស់កម្ពុជាពង្រីកផ្លូវរត់នៅព្រលានយន្តហោះអន្តរជាតិខេត្តព្រះសីហនុឲ្យចប់មុនឆ្នាំ2022ដើម្បីអាចឲ្យយន្តហោះធំៗប្រភេទ Boeing 777ចោះចតបានការជំរុញនេះធ្វើឡើងក្នុងជំនួបរវាងលោកម៉ៅហាវ៉ាណៅរដ្ឋមន្ត្រីទទួលបន្ទុករដ្ឋលេខាធិការដ្ឋានអាកាសចរស៊ីវិលនិងលោក Eric D. Lobel អគ្គនាយកក្រុមហ៊ុន Cambodia Airport នៅថ្ងៃទី6ខែមិថុនាឆ្នាំ2019លោកម៉ៅហាវ៉ាណៅបានជំរុញឲ្យក្រុមហ៊ុន Cambodia Airport ពង្រីកផ្លូវរត់ឲ្យបានដល់3300ម៉ែត្ររបស់អាកាសចរអន្តរជាតិខេត្តព្រះសីហនុដែលធ្វើឲ្យយន្តហោះខ្នាតធំប្រភេទ Code E ដូចជា Boeing 777អាចចុះចតបានត្រូវបញ្ចប់មុនឆ្នាំ2022រដ្ឋមន្ត្រីទទួលបន្ទុករដ្ឋលេខាធិការដ្ឋានអាកាសចរស៊ីវិលបានមានប្រសាសន៍ថាក្នុងឱកាសអញ្ជើញជាអធិបតីនៅក្នុងការបើកការដ្ឋានសាងសង់ផ្លូវល្បឿនលឿនពីភ្នំពេញខេត្តព្រះសីហនុកន្លងមកសម្ដេចតេជោហ៊ុនសែនបានជំរុញឲ្យការលម្អផ្លូវរត់របស់ប្រលានយន្តហោះដើម្បីអាចទទួលយន្តហោះខ្នាតធំរបស់ថ្នាក់ដឹកនាំនានាដែលអញ្ជើញចូលរួមក្នុងកិច្ចប្រជុំកំពូលអាស៊ាននៅកម្ពុជានៅឆ្នាំ2022និងគោលដៅបង្កើនភ្ញៀវទេសចរមកកាន់កម្ពុជាសូមបញ្ជាក់ថាប្រលានយន្តហោះអន្តរជាតិខេត្តព្រះសីហនុសព្វថ្ងៃមានប្រវែង 2,500 ម៉ែត្រជាហេតុមិនអាចធ្វើការចោះចោះរបស់យន្តហោះធុនធំបានទេសព្វថ្ងៃប្រលានយន្តហោះនេះទទួលបានត្រឹមតែយន្តហោះប្រភេទ Airbus 321និង Boeing 757ក៏ប៉ុន្តែតម្រូវការឲ្យយន្តហោះធ្វើដំណើរផ្លូវឆ្ងាយប្រភេទយន្តហោះធុនធំមិនទាន់អាចចោះចតបាននៅឡើយដែលបច្ចុប្បន្នប្រលាននេះមានជើងហោះហើរពី10ទៅ15ជើងក្នុងមួយថ្ងៃ។